មេអូនសាច់សខ្ជិញញញនេះគឺជារបស់ក្នុងក្តីសម័យរបស់ខ្ញុំសូមបងប្អូនកុំយកច្រឡំអីគឺខ្ញុំចង់និយាយសំដៅដល់កាមេរ៉ាសស្គូខាងលើនេះទេអត់បាននិយាយអំពីមេអូនខាងក្រុមទេប៉ុន្តែបើសិនជាឲ្យស្រមៃយកទាំងពីរក៏ល្អដែរបងប្អូនដោយសារតែសិតតែឈូតនឹងគួរឲ្យស្រឡាញ់ទាំងអស់ You serious? អនុញ្ញាតគ្រប់ជំរាបសួរបងប្អូនប្រិមិត្តទាំងបងប្អូនមានលទ្ធកិច្ចជួយប្រិមិត្តដាច់យ៉ាយយើងជួបគ្នាសាជាថ្មីនៅក្នុងវីដេអូថ្មីអញ្ចឹងវីដេអូថ្ងៃនេះខ្ញុំសូមនិយាយអំពីកាមេរ៉ានៅក្នុងក្តីសម័យរបស់ខ្ញុំអញ្ចឹងវាគឺជា Sony ZV-E1 ដែលទើបតែចេញជាផ្លូវការមកពីក្រុមហ៊ុន Sony បាទបងប្អូនសូមកុំយកច្រឡំមិនមែន Sony ZV-1 vlog កាមេរ៉ានោះទេហើយក៏មិន ZV-E10 ដែលជាកាមេរ៉ាតម្លៃធូររបស់ Sony ដែរវាគឺជា Sony ZV-E1 វាស្ថិតក្នុងត្រកូល ZV-E ដែរ ក៏ប៉ុន្តែវាជា full frame camera អញ្ចឹងវាជាកាមេរ៉ាដែលទើបនឹងចេញហើយក៏ល្បីល្បាញខ្លាំងដែរ ជាស្ដេច vlog camera រាងរបស់វាគឺ copy ទាំងស្រុងពី CVE10 តែម្ដង ក៏ប៉ុន្តែវាមាន sensor ខាងមុខជាប្រភេទ full frame ទំហំ 12 megapixel អញ្ចឹងវាជាកាមេរ៉ាដែលមានលក្ខណៈសម្បត្តិល្អខ្លាំងមែនទែន សម្រាប់បងប្អូនអ្នកធ្វើ vlog ហើយតម្លៃរបស់វាក៏ជាង 2000 ដុល្លារដែរបងប្អូន មិនមែនជាកាមេរ៉ាតម្លៃថោកដូច CVE10 ដែលមានតម្លៃ 600 ដុល្លារនោះទេ អញ្ចឹងគឺជាកាមេរ៉ា vlog កំពូលជំនាន់ថ្មីរបស់ Sony ចំពោះលក្ខណៈសម្បត្តិពិសេសមួយចំនួនដែលធ្វើឲ្យ CVE1 ក្លាយជាកាមេរ៉ាដ៏ពេញនិយមសម្រាប់ vlogger ក៏ដូចជា content creator ទូទាំងពិភពលោកគឺគេចាប់អារម្មណ៍ច្រើននោះទាំងខ្ញុំផងដែរគឺដោយសារតែវាជាកាមេរ៉ាតូចសម្រាប់ vlog អញ្ចឹងវាអាចបត់អេក្រង់មកបានរាងរបស់វាគឺតូចស្រាលងាយស្រួលដាក់ក្នុងកប៉ាល់ក៏បានដែរហើយ sensor របស់វាគឺជាប្រភេទ full frame អញ្ចឹងកាមេរ៉ា full frame តែងតែមានលក្ខណៈសម្បត្តិល្អក៏ដូចជាតម្លៃថ្លៃជាងក្រប sensor ហើយពិសេសជាងនេះទៅទៀតគឺវាអាចថតវីដេអូនឹងក្នុងកម្រិត 4K និង 120 frames per second អញ្ចឹងគឺខ្លាំងមែនទែនបងប្អូនកាមេរ៉ាដែលអាចថត 4K 120 frame បានគឺជាកាមេរ៉ាកំពូលសម្រាប់យកថតកុនឬក៏ស៊ីនេម៉ា អញ្ចឹងវាមានតម្លៃថ្លៃមែនទែន ក្រៅពីនេះគឺសឹងថាមិនមានទេបងប្អូនដូចជា A7S III គឺតម្លៃ 3-4000 ឯណោះ ក៏ដូចជា Canon R 5 ឯគឺតម្លៃ 3-4000 ដុល្លារណោះទើបមានលក្ខណៈសម្បត្តិបែបនេះ ហើយអ្វីដែលពិសេសជាងនេះទៅទៀតគឺកាមេរ៉ានេះជាប្រភេទ AI vlog camera អញ្ចឹងមុខងារដូរពណ៌ mode video ឯគឺមិនបាច់កែទេបងប្អូនគឺយើងស្រេបាននៅក្នុងកាមេរ៉ានេះសុទ្ធតែម្ដង យើងគ្រាន់តែថតភ្លាមយកមកផុសភ្លឹបក៏បានដែរមិនបាច់កែពណ៌ឲ្យញ៉ែញ៉ៃនាំធុញឈឺក្បាលទេ អញ្ចឹងសម្រាប់អ្នកមិនចេះកែពណ៌ដូចខ្ញុំគឺប្រកាសជាត្រូវចិត្តខ្លាំងដោយសារតែខ្ញុំមិនសូវជាចេះកែពណ៌វីដេអូទេបើសិនជាយក កាមេរ៉ានេះយកមកថតសតហ្វីមឬក៏ថតវីដេអូអីគឺដាក់ទៅយកទៅផុសចែកបងប្អូនមើលបានតែម្ដង វាមានបច្ចេកវិទ្យា AI សម្រាប់ធ្វើការគណនាក៏ដូចជាទប់លំនឹង frame របស់យើងដែលគេហៅថា framing stabilization អញ្ចឹងរាល់ចលនារបស់យើងដើរផ្អៀងក្បត់ក្វែងដៃគឺវាចាប់បានទាំងអស់តែម្ដងអញ្ចឹងគឺពិតជាឆ្លាតក៏ដូចជាខ្លាំងមែនទែនសម្រាប់កាមេរ៉ាមួយនេះបាទវាអាចធ្វើការថតផ្ដិតយកនៅ frame របស់យើងបានគ្រប់ frame ទាំងអស់ហើយមានauto framing មានន័យថានៅពេលដែលយើងថតយើងដើរទៅណាក៏ដោយក៏វា ធ្វើការបត់បែនតាមយើងដែរបងប្អូនគឺវាចាប់យើងបវលសិនសឺរបស់វាគឺតាមយកយើងដាក់ក្នុង frame អត់ឲ្យយើងចេញក្រៅពី frame ទេអញ្ចឹងគឺពិតជាល្អខ្លាំងមែនទែនសម្រាប់ AI របស់ Sony មួយនេះ អញ្ចឹងធ្វើតបតែ Sony ZV-E1 នេះវាតូចតែមៀតទេបងប្អូនប៉ុន្តែ spec ក៏ដូចជា sensor របស់វាលក្ខណៈសម្បត្តិ spec ខាងក្នុងអីគឺវាយកពីកាមេរ៉ាកំពូលថតវីដេអូរបស់ Sony គឺ Sony A7S III អញ្ចឹង A7S III អ្នកណាមិនស្គាល់បងប្អូន YouTuber សឹងតែពិភពលោកហើយគឺប្រើកាមេរ៉ានេះសម្រាប់ថតវីដេអូជាប្រភេទ creator របស់គាត់ អញ្ចឹងគឺពិតជាល្អខ្លាំងកាមេរ៉ា Sony នេះគឺមានទំហំ sensor ត្រឹមតែ 12 megapixel ប៉ុណ្ណោះ ប៉ុន្តែវាអាចថត 4K គឺក្នុងល្បឿន 120 frame វាអាចថតវីដេអូបានកម្រិត 10 bit 4K 422 បាទអញ្ចឹងគឺជាបច្ចេកវិទ្យាពណ៌ដ៏ខ្លាំងវាប្រៀបដូចជា sensor ដែលមាននៅលើ Sony FX3 ដែលជា cinema line របស់ Sony មានតម្លៃខ្ទង់ 4000 ដុល្លារ អញ្ចឹងដែរបងប្អូន វាមានទំហំ 12 megapixel បាទមានលក្ខណៈសម្បត្តិ sensor មាន S-Cinetune មាន 10 bit 4K 422 បាទដូចគ្នាតែម្ដង ដែលគេយកទៅថតកុន បាទនៅ ប៉ែកអឺរ៉ុប ក៏ដូចជានៅបណ្ដាប្រទេស សឹងតែមកពិភពលោកហើយសម្រាប់ Sony FX3 នេះ គឺគេយកទៅថតកុនដោយសារតែវាមានលក្ខណៈសម្បត្តិល្អបងប្អូនទាំងពណ៌ទាំងទប់លំនឹង ក៏ដូចជា low light គឺខ្លាំងមែនទែនសម្រាប់ Sony នេះ អញ្ចឹងកាមេរ៉ាកំពូលពីរនេះតម្លៃខ្ទង់ 4000 ដុល្លារ គឺយើងអត់មានលុយទិញទេ ប៉ុន្តែអាថ្មីនេះចេញមកគឺតម្លៃត្រឹមតែ 2000 ដុល្លារ ស្ដើងទេ បាទគឺមានលក្ខណៈសម្បត្តិ ក៏ដូចជា sensor ឯគឺ copy ពីអាធំយកមកដាក់តែម្ដង អញ្ចឹងទើបធ្វើឲ្យវាពេញនិយម ក៏ដូចជា ល្បីល្បាញ ខ្លាំង អញ្ចឹងតម្លៃខុសគ្នាខ្ទង់ពាក់កណ្ដាលបងប្អូន អញ្ចឹងយើងអាចយកកាមេរ៉ានេះយកទៅថតកុនក៏ដូចជាថត
video short film ấy cứ mà nhẹ sạch tại mà đồng đời xa tại vì mình lại cái nạn số bản nó cứ đôi chiếc camera bộ phê thông thông dù tôi thỏa riêng khám mai riêng Japan riêng cửa ấy cứ ban tiếng ọc bóng bồn chẳng khi chúng tôi mềm thật đại cao mình tên bóng bồn đời xa tại khi chúng ban tên Sony ZV-E1 và cứ môn camera ZV-E1 ấy chẳng tông chất một khai chẳng chúng tôi nhận được 2 khai ZV-E1 cứ tự bệnh chẳng ban tông một khai đấy cứ toàn mình lụt tới lùm tới lễ tế bạn chẳng khi chúng tôi sẽ lãnh cho mỗi người rút riêng rồi bỏ A7-3 cứ đối chứ A7-S3A còn bọn ta spec hàng khăn cứ khi chúng tôi sẽ lãnh cho màn đây bằng phố tại sao ta vì chứ camera cho nón chả hai vì ở lại bọt ekran một mục bàn riêng bảo viết cứ lôi mên còn bọn ta spec hàng khăn bảo viết cứ mình ảnh chẳng cho mỗi ZV-E1 cho nón thông mây tế bạn chẳng khi chúng tôi sẽ đại bằng phố tại sao ta tên nhận đi hai tình tạm ca sẽ lãnh chỉ dùng nằm một hai bằng đại đại chân ở thông mây ní cứ spec bảo viết là ổ chiêng bằng phố nghe sửa xâm rạp ca bởi lật cẩn thận bọc nhóm khả năng bằng ta tôi bây giờ dàn là cái đó nhưng tình hãy cứ trời tập ra bằng phố mà xanh chỉ ở upgrade cửa mình lùi đồ thế để xa tôi tự lại khóc nghe cứ sang ngập bẹ cả đá bằng phố cứ con nông bia nó xâm rạp camera Sony ZV-E1 này chẳng cứ chia camera khả năng cái đây xa máy bọc nhóm riêng bảo viết nhóm ở xa lãnh thế bằng phố bằng ta vì tôi xa ra sửa cẩn hay ở bây giờ nhóm xa lãnh khả năng cứ performance ក៏ដូចជា spec ខាងក្នុងរបស់វាពិសេសគឺ sensor ក៏ដូចជាបច្ចេកវិទ្យា AI ដែលមាននៅក្នុងខ្លួនរបស់វា